showroom my pre promosap. ដោយព្រះអង្គនឹងព្រះបរិយាកាសស្ដេចយើងមកដល់ព្រះមេនតំបន់ទីបំកល់ព្រះមន្តព្រះមហាវីរៈសត្វព្រះបរមរតនកោដ្ឋលើព្រះបញ្ញាប្រពន្ធទៀតនេះ ព្រះមហាក្សត្រនៃព្រះបរិយាកាសនេះដែរជាផ្នែកស្វែងព្រះរាជវង្សត្រកូលដោយជាព្រះមហាក្សត្រនៃព្រះបរិយាកាសនេះដែរជាផ្នែកស្វែងព្រះរាជវង្សត្រកូលដោយជាព្រះរាជាណាចក្រកម្ពុជាក៏ដោយជាជាពិសេសបណ្ដាឯកអគ្គរដ្ឋទូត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 ឯ
ជនជាតិគោរពយើងសង្កេតឃើញនៅទីវាលប្រាសាទនេះគឺក្រុមដៅសម្តេចព្រះចង់នាយកសម្តេចព្រះចង់នាយករងព្រះធរណានុព្រះឋានានុក្រមរួមនឹងឥស្សរជនជាន់ខ្ពស់ព្រឹទ្ធសភារដ្ឋសភាអរិយរដ្ឋាភិបាលសម្រាប់ថែវទាំង 4 ទិសនៃវាលប្រមេនគឺជាការអញ្ជើញចូលរួមរបស់ ប្រជារាស្ត្រដែលជាចៅទូតចៅលួតនិងមិត្តភក្តិបរទេសលើពិភពលោក
បានឃ្លាតឆ្ងាយពីសំណាក់ព្រះគឺហាក់សត្រីគឺធ្វើឲ្យព្រះរាជាណាចក្រកម្ពុជាមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ទាំងអស់ពិតជាមានក្តីក្តុកក្តួលអួតអាងជាពន់ពេកព្រះរាជបិតាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋចោមម្ចាស់ជានឹងរត់ជាពីបំភ្លេចបាននៅព្រះរាជគុណូបការៈយ៉ាងធំធេងដែលព្រះអង្គព្រះរាជស្តានិងព្រះរាជសម្ភារឯករាជ្យបូរណភាពទឹកដីប្រជារាជជាបានសុខសាន្តប្រទេសកំស្កាំងជាតិខ្មែររុងរឿងដោយពីបុរាណគេឈ្មោះល្បីល្បាញបានញៀនសម្ដេចបិតាពីបង្គួតឃ្លាតរាជប្រជាកាត់ក្តីអាល័យយើងពិតជាមានក្តីចក្រកម្ពុជាពិតជាស្រយុទ្ធបដីដោយអង្គព្រះមហាក្សត្រពីជើងទាំងអស់គ្នាកូនចៅចាស់ទួយៈញញឹមរាក់ទាក់ថាស្រឡាញ់កូនចៅពុំដែលលៀងឡើយព្រះអង្គតែមានក្តីករណាពីនេះសម្រាប់បងប្អូនប្រជាពលរដ្ឋពិតជាមានការខ្លោបផ្សានិងឈឺចាប់និងសោកស្ដាយជាពន់ពេកអោប្រជាថ្លៃអើយពីថ្ងៃនេះទៅប្រជារាស្ត្រគ្រប់រូបពិតជាឃ្លាតឆ្ងាយថ្ងៃជួបឡើយកូនចៅចាស់ទួតសូមសច្ចាការពិរសាមិនអោយរវិតអង្គតទៅមុខគឺជាសូមបួងសួងទេវតាទាំងពួងបរមីទាំងអស់លើលោកថេរសាព្រះសុវត្ថិច័ន្ទនិងព្រះសូមយើងកាន់សុខទេភពប្រសិទ្ធិចាងកសុរព្រោះតែមិនក្របខំភីរបស់ព្រះអង្គព្រៀបបាននឹងព្រះប្រជាបំភ្លឺខេមរៈរាល់ថ្ងៃជិតកូនចាំងជនិតនៅជាមលុកដល់នឹងធ្វើអល់ស្នាប្រហោះចាំងបានបោះសោះទុកដល់កូនតែលើកហើយពុំបានបំព្រះរាជបិតាព្រះបរមរតនកោដ្ឋមានព្រះបញ្ញាញាណមានបណ្ដោះនៅវិស័យអមមានជំនិតនឹងខ្ពស់ហើយធ្វើជាស្ពានដើម្បីឲ្យព្រះអង្គមានខ្លួនបាននិយាយមានភាពរឹងប៉ឹងការប្រកបរបស់ព្រះអង្គគឺហាក់បីដូចជាមានព្រលឹងជាប់ជានិច្ចសម្រាប់កូនខ្មែរគ្រប់គ្រប់រូបព្រះអង្គគឺជាកុលបុត្រដ៏ឆ្នើមនៃរាជខ្មែរតែគ្មានបុគ្គលបានឡើយតែពេលនេះរាជខ្មែរលើកអង្គលីដោយចិត្តមេត្រាថ្ងៃពីយើងគ្រប់គ្នាហើយថ្ងៃនេះគឺជាព្រះអង្គបានសបាយសំណោះអល័យព្រះរាជបិតាព្រះបរមរតនកោដ្ឋហើយពេលនេះពីការអរំកលព្រះសង្ឃThank you.
រដ្ឋបាលនៃប្រទេសកម្ពុជាបានប្រកាសពីការជូនប្រក
រដំសិនុនៅព្រះក្រមងារព្រះការជាប្រកាសណាប្របាទវិរៈស្ដាំឯករាជ្យបរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាមួយនឹងព្រះរាជបុព្វសិទ្ធិពិសេសក៏ដូចជានៅក្រុងរាជជីវិតដំកង់នៅត្បូងជាទីសក្ការៈជាព្រះមហាវីរៈស្ដាប់មួយព្រះអង្គដែលតែងតែប្រកាន់ភ្ជាប់នៅព្រះរាជកិច្ចពោប្រជានុរាជាកូនជីចៅចៅត្រួតរបស់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាព្រះអង្គតែងតែបំពេញព្រះរាជសង្គមកិច្ចព្រះវិហារកតទី8ផ្ទះសំបែងថ្ងៃអង្គនឹងជូនប្រជារាស្ត្រព្រះអង្គបានប្រោសព្រះរាជាទានរៀងរាល់សប្តាហ៍ឲ្យដល់ប្រជារាស្ត្រទីតក្រនិងជីវភាពខ្វះខាតខ្លាំងព្រះរាជកម្មភាពដ៏ខ្លាំងខ្លាបានបង្ហាញឲ្យឃើញនៅសច្ចធម៌នៃទុព្វពិតរាជធម៌របស់ព្រះករុណាព្រះអង្គបានកំពុងប្រោសព្រះរាជទានដល់ប្រជារាស្ត្រកម្ពុជាដោយមិនកំណត់ជំនឿសាសនាពណ៌សម្បល់ឡើយដោយសារសច្ចភាពនេះហើយទើបប្រជារាស្ត្រកម្ពុជាចាយថ្វាយអង្គៀងប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រពិភពលោកកន្លងមកព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គទ្រង់ជាព្រះមហាវីរៈតបឆ្នាំបំផុតក្នុងមួយបានព្រះបញ្ញាជាកិច្ចដកដងអដំថែរក្សាបរណភាពទឹកដីថកអាចបានគង់វង្សមានកេរ្តិ៍តាំងពីដើមរៀងរហូតមកដល់បច្ចុប្បន្នកាលនេះ